ថ្ងៃនេះយើងបានធ្វើសិក្ខាសាលាទើបតែបញ្ចប់អំបញ្ញមិញក្នុងរយៈពេលមួយថ្ងៃកន្លះដែលសិក្ខាសាលារបស់យើងនេះគឺថាបានជួយឧបត្ថម្ភឡើងដោយអង្គការខុនរ៉ាត់របស់អាឡឺម៉ង់ហើយក្នុងការធ្វើសិក្ខាសាលានេះយើងបានរៀនអំពីនីតិវិធីក្នុងការតាក់តែងច្បាប់ដើម្បីស្នើទៅរដ្ឋសភាធ្វើយ៉ាងណាមិញឲ្យច្បាប់ដែលយើងស្នើនឹងគឺជាច្បាប់ដែលល្អច្បាប់ដែលការពារយុត្តិធម៌សង្គមច្បាប់ដែលនឹងធ្វើឲ្យបានជាផលប្រយោជន៍រួមហើយនឹងត្រូវបានគោរពច្បាប់នឹងទាំងអស់គ្នាដើម្បីជំរុញឲ្យប្រទេសកម្ពុជាយើងឲ្យទៅជាប្រទេសមាននីតិរដ្ឋពិតប្រាកដហើយយើងបានយកឧទាហរណ៍នៃសេចក្តីស្នើច្បាប់មួយមកសិក្សាដែលសេចក្តីស្នើច្បាប់នឹងគឺថាយើងចង់ពាក់ព័ន្ធទៅនឹងកិច្ចការពារអ្នកទម្លាយការសម្ងាត់ព្រោះយើងដឹងហើយនៅក្នុងស្ថានភាពនៃការជំរុញឲ្យមានតម្លាភាពនៃការគ្រប់គ្រងរដ្ឋដើម្បីលុបបំបាត់អំពើពុករលួយយើងត្រូវឲ្យមានការចូលរួមហើយការចូលរួមនេះត្រូវតែយើងការពារអ្នកដែលផ្ដល់ព័ត៌មានសម្ងាត់ជាពិសេសដែលធ្លាយចេញពីក្រសួងនិងមន្ទីរទាំងឡាយរបស់រដ្ឋនេះដោយសារច្បាប់ប្រឆាំងអំពើពុករលួយយើងមិនបានការពារអ្នកដែលផ្ដល់រមៀនផងហើយការទម្លាយការសងាត់ដែលមានលក្ខណៈមិនត្រឹមត្រូវដែលមានលក្ខណៈមិនការពារផលប្រយោជន៍សង្គមនិងផលប្រយោជន៍ជាតិនេះចាំបាច់ត្រូវមានដើម្បីធានាការចូលរួមការជំរុញឲ្យការគ្រប់គ្រងប្រទេសប្រកបដោយតម្លាភាពកាត់បន្ថយអំពើពុករលួយផងយើងបានយកច្បាប់ព្រៀងនេះមកសិក្សាដូច្នេះយើងក្រុមសភាគណៈបាសង្គ្រោះជាតិនឹងធ្វើការរៀបចំតាក់តែងច្បាប់នេះឲ្យពេញលេញតាមនីតិវិធីដែលយើងបានសម្រេចគ្នានៅថ្ងៃនេះថាត្រូវមាននីតិវិធីឲ្យមានការចូលរួមមានការសិក្សាពីអ្នកបច្ចេកទេសឲ្យមានការចូលរួមពីអង្គការសង្គមស៊ីវិលដើម្បីឲ្យការតាក់តែងច្បាប់យើងគឺច្បាប់ដែលជាគំរូទៅដល់គណៈបកដតីក្នុងការធ្វើច្បាប់ដើម្បីជាប្រយោជន៍សង្គមទាំងមូលមិនមែនជាប្រយោជន៍គណៈបកមិនមែនជាច្បាប់ដែលបម្រើផលប្រយោជន៍បុគ្គលណានោះទេចង់ជម្រាបជូនដែរថាក្រុមសភាគណៈបកសង្គ្រោះជាតិនេះបានរៀបចំនឹងឲ្យមានការស្នើច្បាប់នៅពេលខ្លីខាងមុខនេះដែលយើងយល់ថាជាការងារចាំបាច់បន្ទាន់បំផុតក្នុងការជំរុញឲ្យមានការកែតម្រង់វិស័យតុលាការនៅក្នុងសេចក្តីព្រៀងនៅបាប់ដែលយើងជំរុញឲ្យមានការកែតម្រង់វិស័យតុលាការនេះយើងបានព្រៀងនៅច្បាប់វិសោធនកម្មច្បាប់ដែលមានហើយចំនួន3ទី1គឺច្បាប់ពាក់ព័ន្ធទៅនឹងការរៀបចំនិងប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានៃអង្គការក្រមច្បាប់នេះយើងបានធ្វើការសិក្សាហើយបានរៀបចំជាសេចក្តីស្នើច្បាប់ដោយមានការធ្វើវិសោធនកម្មចំនួន15មាត្រាច្បាប់ទី2គឺច្បាប់វិសោធនកម្មលក្ខន្តិកៈចៅក្រមនិងពរិយអាជ្ញាច្បាប់នេះគឺយើងបានរៀបចំកែលម្អមាត្រាចំនួន40ដែលមានចែងនៅក្នុងច្បាប់ចាស់ហើយច្បាប់ទី3គឺច្បាប់ស្តីពីការរៀបចំអង្គការតុលាការដែលយើងបានធ្វើការកែសម្រួលមាត្រាចំនួន30ច្បាប់នេះបានរៀបចំរួចហើយយើងកំពុងតែពិភាក្សានិងអនុម័តដោយក្រុមសភាគណៈបកសង្គ្រោះជាតិនៅពេលឆាប់ហើយនឹងផ្ញើជូនទៅរដ្ឋសភាក្នុងពេលដ៏ឆាប់ខាងមុខនេះជាមួយគ្នានោះដែរសូមជម្រាបជូនថាគណៈបកសង្គ្រោះជាតិបានស្នើរួចមកហើយ2ដងហើយនៅច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានច្បាប់នេះត្រូវបានបដិសេធ2ដងហើយពីរដ្ឋសភាក្រោយមកយើងបានទទួលថារដ្ឋាភិបាលបានយល់ព្រមថាច្បាប់ដែលគណៈបកសង្គ្រោះជាតិបានស្នើនេះមានអត្ថប្រយោជន៍ដែរហើយក៏បានណែនាំឲ្យក្រសួងពាក់ព័ន្ធមួយចំនួនមានក្រសួងព័ត៌មានដើម្បីធ្វើការសិក្សាប៉ុន្តែព័ត៌មានចុងក្រោយដែលយើងទទួលបានថាការសិក្សារបស់ក្រសួងព័ត៌មានជាមួយនឹងអ្នកឯកទេសដោយមានជំនួយពីបរទេសផងនោះត្រូវធ្វើការសិក្សារហូតដល់ឆ្នាំ2018ការពន្យាច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានរហូតដល់ឆ្នាំ2018យើងទទួលអត់បានទេគណៈបកសង្គ្រោះជាតិនឹងរៀបចំសេចក្តីស្នើច្បាប់ដែលយើងធ្លាប់ស្នើទៅដោយមានការគាំទ្រពីអង្គការអន្តរជាតិមួយចំនួនផងនោះដោយមានការកែលម្អបន្ថែមដើម្បីស្នើទៅរដ្ឋសភាជាថ្មីម្ដងទៀតដូច្នេះអ្វីដែលជាវត្ថុបំណងរបស់គណៈបកសង្គ្រោះជាតិគឺចង់ជម្រាបជូនថាបើទោះបីជាគណៈបកសង្គ្រោះជាតិប្រឈមនឹងការលំបាកមួយចំនួនយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិនឹងនៅតែបន្តការបំពេញកាតព្វកិច្ចរបស់ខ្លួនជាសមាជិកសភាហើយនឹងខំពង្រឹងសមត្ថភាពរបស់ខ្លួនឲ្យបានជាអតិបរមាក្នុងការចូលរួមពង្រឹងស្ថាប័នសភាដែលត្រូវតែជាស្ថាប័នមួយដែលត្រូវតែឯករាជ្យក្នុងការបម្រើសេវាជូនពលរដ្ឋហើយក្រៅពីនឹងក៏ចង់ជម្រាបផងដែរថាគណៈបកសង្គ្រោះជាតិក៏បានធ្វើបច្ចុប្បន្នភាពនៃគោលនយោបាយរបស់ខ្លួនដើម្បីចូលរួមក្នុងការបោះឆ្នោត
ោតឃុំសង្កាត់នៅពេលខាងមុខនេះគណៈបកសង្គ្រោះជាតិនៅតែបន្តការងាររបស់ខ្លួននៅក្នុងរដ្ឋសភាបើទោះបីជាយើងបានបន្ថយនៅសកម្មភាពខ្លះនៅក្នុងការងាររដ្ឋសភាដូចជាការជួបប្រជុំសភាពេញអង្គដែលកន្លងទៅមានការអនុម័តដោយយើងយល់ថាជាការអនុម័តមិនស្របទៅតាមរដ្ឋធម្មនុញ្ញនោះក៏ប៉ុន្តែការងារមួយចំនួនទៀតសមាជិករដ្ឋសភាយើងនៅតែបន្តការងារធ្វើប្រធានគណៈកម្មការរបស់យើងដែលមាន5ជាប្រធាននៅតែបន្តការងារក្នុងករណីគណៈកម្មការទាំងឡាយនៅរដ្ឋសភាដែលមានការងារចាំបាច់ណាគណៈបកសង្គ្រោះជាតិនឹងបញ្ជូនសមាជិកដែលនៅក្នុងគណៈកម្មការនឹងទៅចូលប្រជុំជាធម្មតាដើម្បីជំរុញឲ្យការងារបម្រើប្រជាពលរដ្ឋតាមស្ថាប័នជាតិអាចប្រព្រឹត្តទៅបានជាប្រយោជន៍ដល់ប្រជាពលរដ្ឋរបស់យើងសូមអរគុណសូមជម្រាបលាបាទ